ហើយបានជា Donat ចិត្ត perform last slide ដែលជា MM ដែលខ្លាំងតកាន់ late game អ្នកនេះក៏បានដឹងជាមួយនឹង Donat គឺជា player មួយដែលខាននិង cool ខ្លាំងមែនតើដែលមានន័យថាគឺមានចិត្តស្ងប់និងតិចមែនតើនៅក្នុង team fight the stand ក្តៅកកុកជា player មួយដែលលេងបាននៅក្នុង MPL season 4សប្តាហ៍ទី1ដែលលេង4 game game មានចាញ់មានឈ្នះមានចាញ់សាឌីមួយ game ប៉ុន្តែ Donat គឺគ្មានដៃនោះទេបានន័យថាគាត់គឺជា marksman ដែលបញ្ចេញ damage free safe position និងបាញ់តែក្នុង team fight ដែលគាត់គិតថាអាចឈប់បាញ់បានសម្រាប់គាត់ជាមួយនឹង Donat អ្នកនរគ្នាក៏បានឃើញនេះគ្នាការ perform last slide របស់គាត់គឺផ្ដោតទៅលើចំណុចមួយសំខាន់បើអ្នកនរគ្នាចាប់អារម្មណ៍គឺគាត់ចិត្ត perform នៅពេលដែលគ្នារបស់គាត់មានជាមួយនឹងខាចាចឹងនៅពេលដែល D7 លេងខាចា Donat គឺគាត់តែលេងចុចចិត្ត perform ជាមួយនឹង last late game ដែល last late គឺវាត្រូវគ្នាខ្លាំងមែនតើជាមួយនឹងខាចាតកាន់ late game ត្រឹម early សូវត្រូវទេប៉ុន្តែ late game គឺត្រូវគ្នាខ្លាំងមែនតើទី1នៅពេលដែលខាចាអស់មកគឺ last late បាញ់តែ3គ្រាប់គឺដាច់តែម្ដងតកាន់ passive របស់គាត់តកាន់ late game ជាមួយនឹង passive passive ដែលចេញ skill ទី1និង passive ដែលចេញ skill ទី2ហើយចំណុចទី2ដែល last late ត្រូវជាមួយនឹងខាចាខ្លាំងមួយទំហងតែម្ដងគឺនៅពេលដែល late game អ្វីដែលខាចាចង់បានគឺ map របស់ enemy ដើម្បីហក់តែទៀងក៏ hero សំខាន់ណាមួយដើម្បីធ្វើឲ្យឈ្នះ team fight វាអាចជា make វាអាចជា mm គេក៏ចាំង color គេតែគាត់ចង់បាន map ទាំងអស់ហ្នឹងហើយ map ទាំងអស់ហ្នឹងគឺមាននៅក្នុងការ hack map ពី ultimate របស់ last slay ចុចប៉ក់គឺយើងក៏បានឃើញជាមួយនឹង disband hot តែនេះគ្នាបើមិនជឿចូលទៅស្ដាប់ mic check នៅក្នុង msc យើងតិចហ៎ឲ្យឡំទៅច្បាស់ច្បាស់ទៀងឡំឡំទីម្ដងតិចអឺអឺអឺណានេះ ulti D7 ណានេះ go away អេ you want be ulti អេអេអេតិចតិច go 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 ស្កាត់អេបតៃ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 ណៃណៃណៃអេអាយ go friend អេចុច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 អេ go wala ណៃ go come back up yes គ្រប់យ៉ាងគឺការឡើងពីការបញ្ជារបស់ Captain D7 បន្ទាប់មកនៅពេលដែល LT ចេញទៅ D7 ឃើញ map គាត់ក៏សេថា all and it's over នៅពេលគាត់ kill បាន all នៅក្នុង blacklist អរគុណជួបគ្នាវីដេអូក្រោយ bye bye